បាទសួស្តីបងប្អូនថ្ងៃនេះ MG មួយគាត់មករកសេវាកម្មប៉ះអ៊ុតវាមុតដូចគោលហើយគាត់ថាអត់ចង់ញុកទេគាត់ចង់បិទហ្មងគាត់ឲ្យកោះបិទទៅតែយើងកោះមកឃើញឆ្នុកមួយទៀតដល់អញ្ចឹងគាត់ថាបិទទាំងពីរហ្មងជាងខ្លាចថ្ងៃក្រោយវាជ្រាបវាលិចវាអីទៀតអញ្ចឹងបានដោះឲ្យបិទទាំងពីរហ្មងក៏បិទទាំងពីរជូនគាត់តែម្ដងទៅកុំឲ្យពិបាកថ្ងៃក្រោយអញ្ចឹងហ្នឹងហើយគាត់ក៏ OK អញ្ចឹងដែរហើយរៀបចំរួចហើយក៏ដាក់ចូលវិញរៀបប្រេងអញ្ចឹងមកជុំទៅបងប្អូនដើម្បីវាល្អិលស្រួលដាក់ណាតទៅយើងរកកន្លែងវាកុំឲ្យវាកោះទៅជាបិទជាមួយគល់វ៉ាល់បាក់គល់វ៉ាល់គេ sensor ផងខ្ញុំចឹងសេរីស្រួលសេរីទំនើបបងប្អូន MG លាបខាងនេះម្ខាងទៀតមកហើយក៏បញ្ចូលទៅហ្នឹងហើយបងប្អូនបញ្ចូលចឹងទៅឲ្យវ៉ាល់នេះចំកន្លែងដែលដល់ក្រោយគេហើយក៏រៀបចំសក់ខ្យល់ទៅបាញ់ទឹកមើលឃើញថាមិនអីទេក៏ចាប់ជូនគាត់វិញតែម្ដង OK ហ្នឹងស៊ីលុយហ៎បងប្អូនហ្នឹងហើយអរគុណបង bye bye.